បានព័ត៌មានសេដ្ឋកិច្ចគឺក្រុមហ៊ុនភេសជ្ជៈតែបៃតងអ៊ីជីតានបន្តប្រគល់រង្វាន់ប្រាក់លាន50លានរៀលជូនដល់អតិថិជនរបស់ខ្លួនលើកទី21ដែលបានចែករង្វាន់នេះនៅឯសង្កាត់ស្លក្រាមក្រុងសៀមរាបខេត្តសៀមរាបក្រុមការងារនៃក្រុមហ៊ុនភេសជ្ជៈតែបៃតងអ៊ីជីតានបាននាំយកប្រាក់រង្វាន់ធំទ្វេដងនៅទឹកប្រាក់ចំនួន50លានរៀលលើកទី21ជូនអតិថិជនដែលបានគាំទ្រភេសជ្ជៈតែបៃតងអ៊ីជីតាននេះពីកន្លងមកហើយតែបានឈ្នះរង្វាន់នេះពីគម្របដបតែបៃតងអ៊ីជីតានអតិថិជនប្រាក់លានរបស់ភេសជ្ជៈតែបៃតងអ៊ីជីតានលើកទី21ខាងលើនេះគឺមានឈ្មោះខាន់ម៉ូរ៉ាជាប្រជាពលរដ្ឋរស់នៅក្នុងភូមិចុងកៅស៊ូសង្កាត់ស្លក្រាំងប្រុសសៀមរាបខេត្តសៀមរាបលោកនិងក្រុមគូសាគឺជាអ្នកគ្រប់គ្រងពីសាភេសជ្ជៈតែបៃតងអ៊ីជីតានជាប្រចាំតែបានឈ្នះរង្វាន់នេះពីគម្របដបភេសជ្ជៈតែបៃតងអ៊ីជីតាននេះពេលកន្លងមកហើយក្រៅពីអតិថិជនប្រាក់លានខាងលើក្រុមហ៊ុនអ៊ីជីតានក៏បានប្រគល់រង្វាន់ជូនអតិថិជនម្នាក់ទៀតដែលជាអ្នកគ្រប់គ្រងនិងជាអ្នកលក់បន្តភេសជ្ជៈតែបៃតងអ៊ីជីតាននៅទីក្រុងសៀមរាបគឺអ្នកស្រីសេងសុខឃឹមដែលទទួលបាននៅរង្វាន់ទូរស័ព្ទដៃម៉ាក iPhone 6S មួយគ្រឿងផងដែរបាទសូមបញ្ជាក់ថារង្វាន់ធំទ្វេដងប្រាក់លានមានចំនួន40រង្វាន់ហើយកំពុងរងចាំផ្ដល់ជូនអតិថិជនតែតែងតែពិសាភេសជ្ជៈតែបៃតងអ៊ីជីតានជាបន្តបន្ទាប់ហើយរង្វាន់ទុំទ្វេដងប្រាក់លានដែលមានទឹកប្រាក់ចំនួន50លានរៀលនេះគឺនឹងនៅសល់ចំនួន19រង្វាន់ទៀតដែលប្រជាពលរដ្ឋគ្រប់រូបសុទ្ធតែមានសិទ្ធិនិងមានឱកាសឈ្នះរង្វាន់គ្រប់គ្នា